This is final lecture, and I want to hear from you what is the best you have learned from this retreat, and how can you carry on in daily life. How they learn, bà con trong bà thì lên làm như thế, đi bên lô lên dừng bùa đấy, chiến đấu mà đấy. Vâng, hoàn toàn. First of all, let me pay my respect to the most vulnerable here, and all vulnerable, and teacher Vannak and all Juki here. I don't plan to show my expectation, but from this retreat, I know clearly that how to be a true love, and I know how I really true love myself. To be true love my own self, we must be live in present moment. Otherwise, we will thinking about the past or the future that will make us worry and depression. And I really appreciate your lecture. Yes, it really precise, it really profound, and we can learn a lot from you, that you can give us the technique that can practice in daily life. All those walking, standing, sitting, or sleeping. Most of the time that we need to be have mindfulness. Otherwise, it is very dangerous for us and people around us. For my experience, walking meditation really have the most interesting. I don't talk about the benefit that have proved by the scientific, but it really make us can see easily than sitting to use the technique of Kayanupasana, and most of the time, and at the same time also Chattanupasana. And I really appreciate the word of good night that explained by Ramahathera. Good night is the end of the day very beautifully, and we can have the good night until we live in present moment. Otherwise, we cannot have a good day, we cannot have a good night, a beautiful good night. We cannot end our every day with the beautiful one. And I also really appreciate your explanation about the quality of the Dharma, Ehe Pascal. Really funny that I learned that you use the Aramana. They don't have the mouth to call us to see them, but hey, come. Ask Lope, hey, come. And Pascal, see. So come and see. I really appreciate this explanation, and really funny to play with it. For me, yes, when something happened in my mind, I remind about this. I recall about it. Hey, come and see me. So to me, it's really funny that we can play with it. And now we have the gun with the full of bullet that we can come and not just see, but we setting our kilesa. And another point that you teach us about the quality, Dhamma quality, that and
and sorry about the Satapana quality. Before I think very far from now on to reach that quality, and now it also still be very far from my current situation to that quality. However, I know that the way to reach there, and I really sure that I'm on the right way, I'm on the right path to there. So it just have my own virya to walk on the path only. You really the professional lecturer, yes, that really the well-educated nursing staff, that you have well-educated about the Dharma from the Buddha. What you touch us here, let me know that Pariyat, how to use Pariyat to be practiced in our daily life. Instead of all Juki here and all Juki around the world that have benefit from your explanation, I pay my great gratitude to Pramahathera, and I promise again, the second time I promise, instead of you and instead of teacher Vannak and all Juki here, that I will try my best to have my state with me. Otherwise, I will harm myself and people around me. Thank you, Great Master. Sadhu, sadhu, sadhu. ខ្ញុំកណាសូមឱកាសប្រែខ្លីសង្ខេបខ្ញុំកណាអត់បាននឹកថានឹងមានយោបល់អីទេក្នុងឱកាសនេះតែក្បាលមីក្រូមកដល់ខ្ញុំកណាគ្រាន់តែចង់what Brahmathera, I forgot to inform you my experience. During we have here in front of us in class, I call it in class like this. To me, I don't know how to tell you, but every word that you taught us, to me, I feel that you just talk to me only one. Directly instead of me, and I really have the vibration throughout my body very often, and I have observed it. It just the changing of rupa. It come and go, but it really vibration throughout from the top of the head to the toe very often. And when I have you have your presence in here. To me, I just feel that you just talk to me only one. Yes, thank you, Master. Dharma teaches you not to write it. Yes. ខ្ញុំកណាគ្រាន់តែទូលទៅព្រះមហាថេរៈពីប្រយោជន៍ដែលលោកបានបរៀនយើងពីរបៀបដែលលោកបរៀនបច្ចេកទេសដែលលោកបរៀនគឺវាល្អិតល្អន់ហើយវាស៊ីជម្រៅអាចឲ្យយើងយកមកបដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃបានហើយជាពិសេសជាងគេគឺខ្ញុំទូលោកថាខ្ញុំរៀនបានថាតើខ្ញុំត្រូវស្រឡាញ់ខ្លួនឯងដោយពិតប្រាកដនឹងយ៉ាងដូចម្ដេចគឺដើម្បីស្រឡាញ់ខ្លួនឯងដោយពិតប្រាកដបានតើតែយើងរស់នៅក្នុងខណៈបច្ចុប្បន្នបើសិនជាមិនអញ្ចឹងទេគឺមានតែផ្លូវពីរបើមិនគិតទៅរឿងអតីតទេគឺយើងប្រកាសជាគិតទៅអនាគតហើយពេលហ្នឹងគឺយើងអត់មានសតិទេរឿងផ្សេងនឹងកើតឡើងវាមិនត្រឹមតែធ្វើឲ្យខ្ញុំនឹងមានបញ្ហាទេនឹងធ្វើឲ្យអ្នកដទៃដែលនៅជុំវិញខ្ញុំក៏នឹងមានគ្រោះថ្នាក់ដោយសារការដែលអត់មានសតិរបស់ខ្ញុំដែរហើយមួយទៀតដែលខ្ញុំទូលោកនោះគឺខ្ញុំពេញចិត្តពាក្យដែលលោកប្រើថា good night ដែលយើងតែងតែនិយាយជាទូទៅពេលដែលរាត្រីសួស្តីប៉ុន្តែ good night ដែលលោកបរៀនយើងគឺមួយថ្ងៃបញ្ចប់ទៅដោយភាពស្រស់ស្អាតបំផុតហ្នឹងគឺដើម្បីឲ្យយើងអាចមាន good night បានវាតលតែក្នុងមួយថ្ងៃហ្នឹងយើងរស់នៅក្នុងគណៈបច្ចុប្បន្នហើយពាក្យថារស់នៅក្នុងគណៈបច្ចុប្បន្នវាតលតែយើងហ្នឹងមានសតិហើយនឹងមួយទៀតដែលខ្ញុំ
សប្បាយចិត្តហើយខ្ញុំយល់ថាវាដូចជារឿងអស់សំណើចពេលដែលខ្ញុំនឹកឃើញហ្នឹងគឺនឹកឃើញដល់គុណពធមួយត្រង់អេហេប៉ាស្កោអារម្មណ៍វាអត់ចេះហៅយើងទេប៉ុន្តែនៅពេលដែលលោកបញ្យលអារម្មណ៍ឧទាហរណ៍ថាលោភៈមួយកើតឡើងវាដូចជាចេះហៅយើងថាហេមកមើលប៉ាស្កោមកមើលគឺដូចថាអារម្មណ៍ហ្នឹងចេះហៅយើងមកមើលអញ្ចឹងហើយដល់ពេលហើយលោកបឲ្យកភ្លើងយើងមួយមានក្របពេញអញ្ចឹងយើងមិនត្រឹមតែមើលទេគឺយើងទៅបាញ់កលេសរបស់យើងទៀតហើយចំពោះខ្ញុំពេលដែលនឹកឃើញកន្លែងហ្នឹងខ្ញុំចេះតែនឹកឃើញចង់សើចនឹកឃើញពាក្យមួយហ្នឹងហើយមិញខ្ញុំបន្ថែមហ្នឹងគឺខ្ញុំទូលោកថានៅក្នុងវគ្គមួយនេះពេលដែលមានលោកគង់នៅក្នុងធម្មសាលជាមួយពួកយើងចំពោះខ្ញុំគឺខ្ញុំមានអាភាពញ័រដែលយើងអាចរាប់ថាជាបៃតេមួយស្រោចពេញខ្លួនជាច្រើនដងរាល់ពាក្យសម្ដីដែលលោកចេញពីមានដីកាចេញមកគឺចំពោះខ្ញុំដូចជាយល់ថាលោកមានដីកាចំពោះតែខ្ញុំម្នាក់ហើយ direct ផ្ទាល់ចំពោះទល់មុខខ្ញុំតែម្ដងហើយខ្ញុំក៏បានមើលវានៅអារម្មណ៍ញ័រទាំងអស់ហ្នឹងឲ្យតែវាកើតឡើងមើលវាទៅគឺវាគ្រាន់តែជាការបំរែបំរួលនៃរូបធម៌ទេវាកើតហើយវាក៏អាឡុតទៅវិញវាកើតហើយក៏វាអាឡុតទៅវិញហើយមួយទៀតខ្ញុំកណាក៏បានទូលអរគុណលោកចំពោះយោគីទាំងអស់ទាំងនៅទីនេះទាំងនៅលើពិភពលោកទាំងអស់ដែលបានទទួលអត្ថប្រយោជន៍ពីលោកចំពោះគុណដែលលោកមានចំពោះពួកយើងទាំងអស់គ្នាខ្ញុំប៉ុណ្្នឹងឯងសូមអរគុណFirst, I would like to pay my full respects to Great Master, and I would like to say thank you again. This time is the second time that I joined the retreat, and thank very much for your time, your attentions, and your efforts. You don't even think your time, your health, and your sleep, everything that you take out of work to put in this class to make the retreat session to go very smoothly. And second, I would like to say thank you to Mr. Vannak that he create and to make the plan to prepare these sessions. It's very useful session. It's a second time, but it's go very deeply. And also thanks to the all colleagues that and to work in the teams that make these sessions to go very well from the beginning, the first day to the end, with very smooth, including the service facilities and everything, the food, everything, and makes for us very comfortably in that. So for my experience, I wanted to say it's very far different result from the very good different from the first session, because during a layman, I was layman, I feel like a little bit more free, but to be a monk is very best experience in my life. So we can control all the mind, yeah, more pay attention than the one thing is when to be a monk, I had to be responsibilities than to obey what the monk said, and had to make sure that we can play the role during the monk all the time, not to be destroyed or make any harm for the Buddhists, because it's very useful, cannot value of this. So it's very great. And from my experience during this time, when we try to discipline the minds and observe all the time, it's very good result, including all the postures. And I wanted to say that from the lessons and materials that you prepare, the same I said is very lucky, I can say, for my life. That make me remember all the time. We put it in my life for all the time. And when in the daily life, during I get out from the monk,
we return back. You turn back. And remember what I was in the monks, that what I feel that I get a good result during the retreat. I can say that the first that I want to say is your material, your words, and your lesson is very simple, and you try to quote all the stories of the Buddha to hit the Pariyat. During that I study the Pariyat, we feel that it's not clear enough. But when you insert the stories and the practical of the science, including examples and explanations, you make the hit out of my heart to understand clearly. But this one, we need to be observe and all the sati during we listen all your words, and then to be understood very well. Yeah. So during this, I would like to say about the my postures when I sitting. So right now, I know how to sit restfully, very quick, because we sit longer than before, and we try to speak less, and we try to obey, and we try to listen what you said. It's very useful. Before the first sessions, I something like disobey sometimes. So the result is different, quite different. When we observe all the time, we can sit very quick, restful, and relaxing. And we go to very deep sensations, and we feel not only for the Chitta Vipassana, Thami Vipassana, but we go deeply to the Vedana. We can feel the exciting of the touch and the Pekha as well. So we see very deep also, we feel everything. So we see longer than before without any painful. Yeah, it's very good result. So we very quick to catch the Chitta that pop up ourselves, and we try to clear the same, like we have a lot of program in the smart mobile. We try to delete one by one like that. And the same like you advise us, the Hisala, the Lope, is the same like a sensor. Actually, the same like car, that I feel that example, the same like sensor of the car. When we nearly to hit anything, it tells us that need to get the to get information that the signal. So the same like when we angers, when we lopa in ourselves, we try to catch up the what we create. So it told us. But every time that we the same like unconscious, we don't know what's going on, and then we try to follow the lopa without any concentration, without any sati. So the reasons that we want the more and more without unlimited. So right now, during this feeling, it's very good. And for the walking, it's much better, because during the walk, I fully concentrate. My mind's not fly away very easily, so I feel the taste of the touch. And very exciting that I feel the taste is very delicious. I feel the very good taste of the touch, soft, hard, cold, very exciting on my foot, because it's very exciting. The same like we fly on the land. Yeah. And for the eating, my experience, when we fully concentrations, we feel that we chewing all the time, and then our tongues, it's feel the taste. When they feel the taste, and then it disappear, and then we can go say anicca, because when it's touched one time, we feel it very, very good taste, and then suddenly it appear, and then so we try to chew again. So it means that it also anicca all the time. Yeah, all the time. So this one is my experience that is very great. I can say that the same I say, I will put in my mind all the time. And when I was not in the monk anymore, but I will keep in mind and reminds me when I
I feel any too great, too anger, I will turn back, and one day we come back again for the this feeling. And another one, during this time, I determined that we cannot change the object. What we can change, we change our mind. So our mind is not satisfy everything. And when we satisfy, we expectation 100%. When we get 100%, we say why we don't get more than that? Why we expect too low? But if the expectation 100%, we get 80%, we say why we got not the same expectations. So our Kalesa all the time is not satisfied. It's not satisfied anymore. And also anger. If we don't observe ourselves, it very easily to be angered and hotter and hotter. So what you give us during the 7 days, you give everything. You give the strategy, you give the experience, you give the tool, weapon, how to kill the Kalesas and anger. So it's very enough for us. But the thing is, depend on us whether we have time, whether we concentrate all the time every day, or we don't want to go to the Nibbana. Depend on us. But this one is sometimes because of we had to fear of the cycle life. If we don't fear any time, if we don't remind it, we still there. We still say, live all in that, birth all in that all the time. Maybe 1,000 million years or some billion life more than that. So this one, so I would like to say again and again. So this one is the best experience for my life to carry on and to share all the relative, share all the family. Thank you. Sadhu, sadhu, sadhu. You should translate to them. ចឹងខ្ញុំសូមបកប្រែបន្តិចនិយាយទៅនេះជាវគ្គទី2របស់អាត្មាដែលបានចូលរួមវគ្គវិបស្សនានេះឃើញថាកាលពីវគ្គ1គឺយើងប្រៀបធៀបវគ្គ2គឺវគ្គ2ល្អខ្លាំងមែនតើដោយសារទី1កាលពីវគ្គ1ខ្ញុំមិនសូវបានគោរពវិន័យសម្រាប់វគ្គបណ្ដុំ session retreat នេះវគ្គវិបស្សនានេះនិយាយទៅយើងនិយាយច្រើនអត់បានអប់រំខ្លួននៅពេលដែលយើងកំពុងតែនៅក្នុងវិបស្សនាហើយមានខឹងដល់គេទៀតខឹងគេមិនឲ្យនិយាយហ្នឹងមានយើងមានលួចនិយាយទៀតថាមិនទៅតឹងម្លេះអញ្ចឹងអ្វីដែលយើងធ្វើហ្នឹងគឺខុសតែយើងអត់ដឹងខុសដោយសារអីយើងបានអត់បានពិចារណាកំណត់ដឹងនៅអ្វីដែលយើងកំពុងតែទៅអញ្ចឹងដល់ពេលអាត្មាបួស7ថ្ងៃជាពេលវេលាដល់ខ្លីមែនប៉ុន្តែសម្រាប់អាត្មាគឺអាត្មាប្រើឲ្យអស់លទ្ធភាពជាសង្ឃដើម្បីខ្លាចជាអ្នកបួសម្នាក់ដែលគោរពនៅអវត្តរបស់ព្រះអង្គមិនឲ្យមានបញ្ហាទេអញ្ចឹងព្យាយាមអប់រំខ្លួនឲ្យបានល្អក្នុងរយៈពេលនេះហើយអាត្មាបានអប់រំចិត្តបានច្រើនហើយបន្ទាប់ពីអប់រំចិត្តទៅយើងឃើញថាសតិយើងមាននៅជាប់ច្រើនជាប់នឹងខ្លួនច្រើនហើយយើងក៏តាមតន់ច្រើនហើយសម្រាប់បទពិសោធន៍របស់អាត្មាវិញតកតងមេរៀនរបស់ហត្ថរៈគឺរៀបចំបានល្អទី1ទី2ការបញ្ជូនបានល្អទី3គឺលោកបានលើកឧទាហរណ៍ជាប្រសូតនោះគឺចំអ្វីដែលយើងគួរស្ដាប់អ្វីដែលយើងគួរបប្រតិបត្តិអ្វីដែលបរិយ័តកំពុងដែលយើងបានរៀននោះគឺដាក់ទៅចំឲ្យធ្វើឲ្យយើងហ្នឹងគឺមានការសង្វេគហើយគឺយល់អ្វីដែលពុកៈរបស់ព្រះអង្គបានសម្ដែងហើយសម្រាប់បទពិសោធន៍អាពេលអង្គុយគឺបន្ទាប់ពីអង្គុយច្រើនទៅយើងសតិយើងនៅមាំងាយនឹងស្ងប់10នាទី5នាទីស្ងប់អត់យូរទេហើយទៅសម្រួលឥរិយាបថហើយនៅឲ្យបានយូរហើយវាស្ងប់រហូតដល់យើងអាចមើលឃើញវេទនាទៀតឃើញវេទនាថាវាសោយអារម្មណ៍ជាសបាយជាឧបេក្ខាសោយដល់ដល់ទៀត
ហើយនិយាយទៅវាបានផលច្រើនហើយសម្រាប់ការដើរវិញមកមានអារម្មណ៍ថាការសោយនៃការប៉ះបាតជើងហ្នឹងគឺឆ្ងាញ់ជាងម្ហូបអាហារដែលយើងឆាន់ទៀតដោយសាររសជាតិហ្នឹងគឺរសជាតិដែលយើងអាត្មាមិនដែលបានជួបគឺវាធ្វើឲ្យយើងគិតថាឆ្ងាញ់ដែលយើងរកអីប្រៀបធៀបហ្នឹងគឺបៃតេកើតឡើងគឺវាមានអារម្មណ៍ថាទោះបីវាប៉ះទៅក្តៅក៏មានអារម្មណ៍ថាក្តៅហ្នឹងគឺវាសក់ដែរដោយសារយើងអត់បានទៅខ្វល់ជាមួយនឹងរូបវាប្រែប្រួលអ្វីដែលយើងខ្វល់នោះគឺយើងតាមដានទៅមើលអារម្មណ៍ខាងក្នុងដែលជាអារម្មណ៍ដែលជាវេទនានោះគឺសប្បាយចិត្តរំភើបហើយសម្រាប់ការឆាន់អាហារពេលកណាឆាន់ទៅមានគិតថាពេលអារម្មណ៍យើងស្ងប់មហូបយើងក៏ដែលយើងថាមានរសជាតិឆ្ងាញ់ហ្នឹងពេលយើងទៅពីមួយម៉ាត់ទៅរសជាតិវាឲ្យរសជាតិម្ដងទៀតទៅហើយវាក៏បាត់ឈឹងទៅវិញលែងមានរសជាតិមកជាឧបេក្ខាអញ្ចឹងមានន័យថាសំបីតែរសជាតិមហូបហ្នឹងក៏វាជាអនិច្ចាដែរវាកើតហើយអលត់តើយើងកលែងម្ដងទៀតទៅបានចាប់ដើមឲ្យរសជាតិម្ដងទៀតអញ្ចឹងយើងសង្វេគឲ្យរហូតដល់ស្មាមើលក្នុងបាតដែលយើងថាមហូបនឹងជាទីស្រស់ស្អាតជាទីឆ្ងាញ់ហ្នឹងគឺកណាសង្វេគថាយើងថាឆ្ងាញ់តែដាក់ក្នុងពោះតែបើយើងយកមកលាបមុខមកលាបទៅយើងមិនក្រិចតែពិតរបស់ហ្នឹងគឺរបស់ក្រិចណាហើយនិយាយទៅក្នុងកំឡុងពេលដែលបប្រតិបត្តិនេះអាត្មាបានជួបរឿងល្អច្រើនហើយជាបទពិសោធន៍មួយដែលបានលើកឡើងអញ្ចឹងគឺសម្រាប់ទុកក្នុងជីវិតក្នុងករណីបានសឹកហើយក្តីក៏គិតថារឿងហ្នឹងនឹងធ្វើឲ្យអាត្មាហ្នឹង U-turn មកក្រោយវិញបន្ទាប់ក្នុងករណីដែលអាត្មាលោភលន់ច្រើនឬក៏ខឹងច្រើនអីផ្សេងហ្នឹងគឺសូមឲ្យព្រះពុទ្ធពធព្រះសង្ឃហ្នឹងជួយដឹកនាំអាត្មាហ្នឹងឲ្យនឹកឃើញនៅសេចក្តីសុខពិតដែលបានជួបនៅថ្ងៃនេះឲ្យនឹកឃើញរហូតដល់អាចរកឃើញទីតាំងអាចរួចផុតចាកទុក្ខហើយមួយទៀតអាត្មាក៏សូមអរគុណដល់លោកគ្រូវណ្ណៈដែរដែលរៀបចំកម្មវិធីនេះមិនជារឿងស្រួលទេហើយចំណាយទាំងពេលវេលាទាំងសុខភាពផ្សេងហើយនឹងអ្នកមិត្តរួមនឹងក្រុមការងារហ្នឹងរៀបចំតាំងពីទីតាំងទីកន្លែងសម្អាតហើយសេវាផ្សេងរួមទាំងចង្ហាន់នេះគឺសូមឲ្យបុណ្យកុសលទាំងអស់នេះសូមឲ្យគ្រប់គ្នារួចចាក់ផុតទុក្ខទាំងអស់គ្នាចា៎ My highly respect to Master and highly respect to all Venerable Lukru Vannak and all Yogi. I would like to share what I have learned so far from you and my reflection about the learning. What I understand about the first day, I think I understand about the Sangha, the meaning of the Sangha, that Sangha is those who connects the Buddhists and the Buddha and also keep the Dhamma alive. So I understand the meaning of the Sangha and and another thing, the meaning of the meditation and vipassana. So I clearly understand that, meditation, we just keep calm and just keep calm. But when we do vipassana, we try to develop our wisdom, our intelligence, and try to observe things. So this is what I understand the basics of the vipassana, and I don't have a knowledge of Dhamma. I just learn a little bit, but I feel like I understand how to do meditation and eating meditation. So and another one is about focus on the present. I really like this point. It's been like sometime when I'm walking or
doing everything, I observe myself that okay, when I think about this, okay, I go to the future. So come back. So when I think like that, I also ask the question that is do I go to the future or I am prepared for the future? So when I reflect back, oh, I go to the future. So come back and focus on the present. So if I continue thinking, it wastes my time. I have to be in the present and focus what should I do for the future instead. This is what I experience about from my experience, and about I have noted that I improved my eating meditation. The like I can say that from the past experience, when I eat something, I don't know. I have some time. I don't know what I have eaten yet, and I say, where is my food? Like where is it? Someone steal my food or steal something on my bowl. So when I during this meditation, during this retreat, I have know that I know what I have eat, and I don't know. I know what I haven't not eat yet. So I can see, okay, what I am eating and what I haven't eaten yet. So it's really grateful for me that to know about those about my lunch and chewing slowly and try to make it a small piece before I swallow it to my mouth. So this is my experience during the retreat, and I really appreciate your teaching. I can observe that your teaching is really good, and I also am a teacher. So I have learned that you teach, like you break the lesson small, break the lesson and involve with the student. So as a teacher and a student, we have to practice together. We have to do it. And I like that you sing out loud. Like you teach how you think, how you meditate, and how you experience about during your meditation. I really like this point so much. So thank you so much for your teaching. And thank you, all Yogi and all Venerable here that always pay attention. Sadhu, sadhu, sadhu. ចាអញ្ចឹងខ្ញុំអ្នកបកខ្លួនឯងចឹងខ្ញុំបានជំរាបតាក់ទងជាមួយនឹងការរៀនរបស់ខ្ញុំថាខ្ញុំបានយល់ពីអត្ថន័យថាព្រះសង្ឃបែបម៉េចដែលព្រះសង្ឃមានន័យថាភ្ជាប់ទំនាក់ជាអ្នកដែលភ្ជាប់ទំនាក់ទំនងរវាងព្រះធម៌ហើយនិងព្រះពុទ្ធសាសនាហើយនឹងតែងតែរក្សាព្រះពុទ្ធពធឲ្យមានជីវិតឬហើយរៀនបន្តទៅមុខទៀតអញ្ចឹងខ្ញុំយល់ថាអញ្ចឹងហើយមួយទៀតគឺការសមាធិគឺយើងដឹងថាគ្រាន់តែធ្វើឲ្យចិត្តស្ងប់ទេប៉ុន្តែនៅពេលដែលយើងធ្វើវិបស្សនាយើងចម្រើនសតិមានថាវាលើសពីការគ្រាន់តែយើងនិយាយពាក្យសារសមាធិធម្មតាអញ្ចឹងណាអញ្ចឹងយើងវិមកពីវិបស្សនាយើងដឹងថាសតិការដែលយើងកំពុងតាមិនធម្មតាស្ងប់ទេប៉ុន្តែស្ងប់ដោយដឹងថាវាការរលត់នៅរូបធម៌របស់យើងទៀតអញ្ចឹងវាចម្រើនបញ្ញារបស់យើងហើយមួយទៀតក៏ខ្ញុំបានចែករំលែកតាក់ទងជាមួយនឹងការញ៉ាំមានន័យថាកាលមុនខ្ញុំពេលខ្លះទៅខ្ញុំញ៉ាំខ្ញុំអត់ដឹងថាខ្លួនឯងបានញ៉ាំអីគេខ្លះទេដូចថាស្រាប់តែភ្ញាក់ខ្លួនចុំខ្ញុំញ៉ាំម្ហូបហ្នឹងតាំងពីពេលណាហើយតែគេលួចរបស់ខ្ញុំមិនមែនដល់ពេលចឹងហើយក៏ខ្ញុំសង្កេតឃើញថានៅពេលដែលខ្ញុំបានមកចូលរួម retreat ហ្នឹងខ្ញុំបានសង្កេតមានហើយសង្កេតគ្រប់ម្ហូបដែលខ្ញុំបានញ៉ាំហើយម្ហូបដែលខ្ញុំអត់ទាន់បានញ៉ាំអញ្ចឹងមានហើយខ្ញុំសង្កេតភ្ញាក់ខ្លួនកន្លែងហ្នឹងដែលខ្ញុំបានដឹងថាអ្វីដែលខ្ញុំបានញ៉ាំហើយអ្វីដែលខ្ញុំអត់ទាន់បានញ៉ាំហើយខ្ញុំព្យាយាមទៅពៀឲ្យម៉ត់ហើយលេបចូលទៅ
ចឹងមានហេតុអីដែលព្រះថេរៈបានបរៀនគឺខ្ញុំបានអនុវត្តបានតាមបទពិសោធន៍ប៉ុណ្ណឹងហើយក៏ខ្ញុំជាចុងក្រោយហ្នឹងបានអរគុណព្រះថេរៈដូចគ្នាដែរចឹងខ្ញុំចែករំលែកបទពិសោធន៍តាក់ទងជាមួយនឹងការធ្វើវិបស្សនារបស់ខ្ញុំសម្រាប់រយៈពេលប្រមាណរយៈពេល retreat ដែលខ្ញុំបានចូលរួមហ្នឹងគឺប៉ុណ្្នឹងដែរសូមអរគុណច្រើនអរគុណច្រើន First, I would like to pay my respect to Great Master. This is my second time to join the practice. I joined on the first session. This is the fourth session. From one to another, I feel like I gained many steps. From what you have touched so far, but this session, this is the fourth session, is very special for me, and I think every participant also feel the same. Especially we have a gun, right? Who have the gun? Please raise your hand. Okay, to make sure that you have a gun, because our master also gave us a gun. And you know how to use the guns? How many techniques that we use the gun? Okay, so I'm sure that every participant also feel the same and understand clearly how to use the guns. Yes, so now we have the gun. I feel confidence myself that I will use these guns in every time as you also advise and also taught us so far during the 7 days. For example, during the walking meditation, when we focus on the touching point, it is what we call Kaya Anupassana Satipatthana. But yes, it's true, when you bring this to practice in our everyday life, it's not the same. It's not the same. Yeah, because we will face many activities surrounding you, the noise, the others' action. So we have to be, alert that, okay, I have the gun, but I have to be skilled with using the 4 techniques to kill the kilesa. So when you heard the noise, as the Great Master mentioned, and I also practice myself after when I joined the first session, I always practice my walking meditation in every morning in 1 hour in the parks. Yeah, but the parks or many people also do exercise and practice and walking. And some people, they do aerobic and put the loudspeaker and dancing. But for myself, I focus on touching point. And when I heard the noise, I just observe that, okay, just a noise, and then let it go. Or I see, when I see other thing, so I use all the because all the, like, when we see something, just, okay, this is the rupas, and then just let it go. And this time I learned about other technique, especially on the Chitta more detail, Chittanapassana Satipatthana more detail, and Dhammas the Satipatthana and Vedanas. As you explain clear to me about, okay, when we think,
What technique that we use when we think? Okay, Chettanapasana Satapatthana. When we feel, yeah, Vedananapasana Satapatthana. Okay, yeah. So I think you are smarter. Yes, right. So I hope that we will use the gun and practice this technique. I want to tell you one my experience. Actually, I heard about the word of one long good night when I read Pititakas, but I didn't understand. I didn't understand, so I didn't know why it's one long good night. So just this session that I understand clear. Okay, what to have a one long good night, you have to have a good day, and how to have a good day, you have to have studies. And similar to I listen to the Dharma teaching from the YouTube before I start study Pariyatis with teacher Vannak. Also, I listen to the monk also touches. Okay, you have to focus on present moment, not the past and the future. But I understood different way. I mean that it is risky if I cannot meet you, and so I will lead my life to the wrong understanding. Yes, that's to me, and for my practice, I also prefer walking meditation rather than sitting. I just spend like half an hour for sitting, but for walking, I boost my time on walking meditation because it can also help my physically and mentally health. Previous time before I joined this meditation, vipassana based meditation, I had also really stressful stress, which is I have to take medicine. Yes, every day. I cannot live without medicine. I go to anywhere, I have to carry it in myself. But after the first session, I drop it. I drop the medicine because I believe this meditation can help me, because the result can come from the first session until now. Yes, even I practice my sleeping. It alert me. Yeah, when I start, okay. Before I sleep, I just only do breathing in and out for 5 minutes, and then I think myself, okay, I will get up at 4. So my mind just alert, and then before 4 to 10 to 5 to 10 minutes before 4, I automatically wake up and start my walking meditation. That's the result from sleeping meditation. And also walking meditation, I can focus on touching point. I focus on the attention, almost every step. Yeah, so I see the progress, and I will use this technique, especially the gun with the 4 technique, to use in everyday life. Also, like Venerable Dawn, after this session, I will leave monkhood and join the family again. But I will bring this technique to my family and also try our best to work on that. And especially one is your good model for me to have vidya, because when I heard that, okay, great master, you practice more than 30 years, and
you are punctual. You have to set the schedule and do every day. That also corrects me a lot, and I promise I will practice when go back home. Thank you, Grandmaster. សាធុ ខ្ញុំសូមឱកាសបកប្រែគណៈអាត្មាសូមឱកាសបកប្រែអញ្ចឹងយោគីវិចរទាំងអស់ប្រហែលជាបានដឹងហើយគឺយើងមានកំភ្លើងម្ដងមិនអញ្ចឹងហើយកំភ្លើងម្ដងហ្នឹងយើងមានបច្ចេកទេសបាញ់យើងដឹងបច្ចេកទេសបាញ់ហើយនៅគឺបច្ចេកទេសគឺមានប្រហែលមាន4ណាបច្ចេកទេស4នេះត្រូវឲ្យស្ទាត់បើមិនអញ្ចឹងទេបាញ់វាអត់ទាន់ទេកាលណាបាញ់អត់ទាន់ក៏អាចផ្លាត់អញ្ចឹងបច្ចេកទេស4នេះគឺសំខាន់ដែលព្រះមហាទេរៈព្រះអង្គបានបង្ហាត់បង្រៀនហើយនឹងបានមានបតីផ្ដល់នៅអាវុធទំនើបមែនទែនសម្រាប់បាញ់កិលេសរបស់យើងហើយសម្រាប់អាត្មាភាពគឺបានចូលរួមវគ្គនេះវគ្គទី2ដងហើយមិនវគ្គទី2វគ្គទី1និងវគ្គទី4នឹងហើយវគ្គទី4នឹងពិសេសមែនទែនដោយសារតែព្រះមហាទេរៈបានបង្រៀនពីមួយវគ្គទៅវគ្គគឺថាមានបច្ចេកទេសមានឲ្យធ្វើបច្ចុប្បន្នភាពរហូតធ្វើបច្ចុប្បន្នភាពរហូតដោយប្រងបានមានទេរៈអញ្ចឹងថាបើតាមអត់ទាន់វគ្គមួយណាទេគឺពិបាកតិចអញ្ចឹងខ្ញុំបណ្ដាអាត្មាភាពគឺបានមើលតាម live នៅពេលដែលបានចូលរួមផ្ទាល់អញ្ចឹងក៏អាចធ្វើឲ្យខ្ញុំកណានមានឱកាសក្នុងការអាចយល់មេរៀនហ្នឹងបានគ្រាន់បើដែរហើយតកតងទៅនឹងការអនុវត្តគឺខ្ញុំតែងតែប្រើការដើរចង្ក្រមច្រើនជាងអង្គុយបាទគឺអង្គុយប្រហែលជាកន្លះម៉ោងអីទេប៉ុន្តែសម្រាប់ការដើរចង្ក្រមគឺដើរ1ម៉ោងឬក៏1ម៉ោងជាងហើយតាមការវាស់ទៅគឺយ៉ាងតិចក៏5គីឡូដីដែរហើយមានវាស់ចំហៀនទៀតព្រោះបច្ចេកទេសយើងដូចយើងមាន smartphone នេះដើមហើយការដើរហ្នឹងធម្មតាកាលណាយើងយកទៅអនុវត្តប្រចាំថ្ងៃឲ្យដូចនៅនេះនេះព្រោះនៅនេះវាស្ងាត់វាស្ងប់អញ្ចឹងហើយបានពេលខ្លះថាអីយកទៅវិញមិនក៏អត់ប្រើអត់កើតដោយសារតែយើងត្រូវចេះបច្ចេកទេសទាំង4ហ្នឹងឲ្យបានស្ទាត់នៅពេលខ្ញុំកណាត់អាត្មាភាពយកទៅអនុវត្តគឺអនុវត្តនៅលើសួនច្បារមានមនុស្សច្រើនគេដើរដែរអញ្ចឹងត្រូវមានសតិក្នុងការតាមដានមើលនៅពេលដែលបដោតទៅលើការដើរការប៉ះផ្ទប់នឹងជាដើមយើងតែតែមានសម្លេងមកមានសម្លេងបាសសម្លេងគេចាក់រំហាត់ប្រាណដែរណាស្អីចឹងជាដើមប៉ុន្តែតែមានសតិតាមតនវាហើយគ្រាន់តែជាសម្លេងហើយក៏លះវាចោលទៅឬក៏ឃើញស្អីមួយចឹងពិចារណាលះចោលដើម្បីឲ្យហើយបន្ទាប់មកយកចិត្តមកមើលការដើរវិញធ្វើបែបហ្នឹងគឺស្ងប់ពេលខ្លះទៅស្ងប់នឹងនៅពេលដែលយើងធ្វើការដើរចង្ក្រមហ្នឹងនេះជាលទ្ធផលដែលខ្ញុំកណាអាត្មាភាពពេញចិត្តនៅក្នុងការបដិបត្តិហើយនឹងយកការបដិបត្តិនេះទៅអនុវត្តបន្តទៀតបាទហើយអ្វីដែលបទពិសោធន៍កន្លងមកគឺខ្ញុំកណាធ្លាប់បានឮនៅការពោលធម៌តកតងទៅនឹងមួយរាត្រីដ៏វែងដ៏ល្អនៅក្នុងនៅក្នុងបត្រៃបិដកធ្លាប់អានជួបដែរប៉ុន្តែអត់យល់នៅនាមទេហើយមានប្រសង់លោកបានសម្ដែងធម៌ទេសនាអីតកតងត្រូវបដោតទៅលើបច្ចុប្បន្នកុំគិតអតីតកាលវាកន្លងហួសបច្ចុប្បន្នមិនទាន់មកដល់បានតែស្ដាប់អញ្ចឹងប៉ុន្តែអត់បានយល់នៅក្នុងអត្តន័យពិតរបស់វាថាត្រូវធ្វើម៉េចទើបពេលហ្នឹងទើបដឹងថាដើម្បីរស់នៅក្នុងបច្ចុប្បន្នបានត្រូវមានសតិគ្រប់ពេលទាំងអស់អញ្ចឹងហើយនេះជាសារៈប្រយោជន៍មែនទែនសម្រាប់វគ្គទី4នេះហើយជាងនេះទៅទៀតគឺខ្ញុំកណាអាត្មាភាពគឺមានការតាំងចិត្តខ្ពស់ដោយសារតែព្រះមហាទេរៈក៏ជាគំរូភាពមួយព្រោះព្រះអង្គបានអនុវត្តការបដិបត្តិនេះជាង30ឆ្នាំមកហើយព្រះអង្គដែលដាក់ចុះទេហើយដាក់ពេលវេលាមកចត់ហើយព្រះអង្គធ្វើរាល់ពេលវេលាអញ្ចឹងនេះជាគំរូល្អមួយសម្រាប់ខ្ញុំកណាអាត្មាភាពនិងប្រឹងប្រែងក្នុងការបន្តការបដិបត្តិនេះនៅពេលដែលត្រឡប់ទៅជាគ្រាវាវិញសូមអរគុណ
Um, um, First of all, I would like to pay my respect to the Buddha, Dhamma, and Sangha, and pay highly respect to the Venerable, the the great master. But I would like to ask permission from you that I would like to say it in Khmer language before I translate in English language because I feel more family to extend to them what I have experienced and what I grateful for and my experience that I have practiced here. ខ្ញុំករណីបានធ្វើការគោរពចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃមុននឹងការចាប់ផ្ដើមក្នុងការនិយាយហើយក៏ធ្វើសេចក្តីគោរពចំពោះបន្ទេដែលជាប្រធេរៈហើយសូមការអនុញ្ញាតពីគាត់ដើម្បីសូមនិយាយជាភាសាខ្មែរពីព្រោះវាមានភាពស្និទ្ធស្នាលជាងជាដំបូងសូមអ្នកទាំងអស់គ្នានឹងបិទភ្នែកសិនការដែលខ្ញុំបកករណាសូមអនុញ្ញាតទាំងអស់គ្នាដើម្បីបានបិទភ្នែកសិនក៏ព្រោះដែរដើម្បីឲ្យខ្លួនឯងនេះបានសងំនៅក្នុងសមាធិមុននឹងចាប់ផ្ដើមនិយាយជៀសវាងកុំឲ្យមានពាក្យខុសឬក៏ភ្លាត់ហើយសូមអ្នកទាំងអស់គ្នានឹងចាំស្ដាប់អ្វីដែលខ្ញុំបកករណាបានសិក្សានិងបានរៀនជាជំហានដំបូងគឺពាក្យបប្រតិបត្តិនេះគឺពិសេសត្រង់ថាមានវិន័យល្អវិន័យទី1គឺអ្នកបប្រតិបត្តិទាំងអស់គឺត្រូវដកទូរស័ព្ទចេញទាំងអស់អ្នកទាំងអស់គ្នាសាកពិចារណាមើលថាតើអកណាហ្នឹងពិចារណាថាហេតុអីបានត្រូវដកទូរស័ព្ទព្រោះទូរស័ព្ទវាគឺជាជំនួយមួយសម្រាប់អ្នកទាំងអស់គ្នាប៉ុន្តែការបប្រតិបត្តិគឺត្រូវដកទូរស័ព្ទពីព្រោះថាហេតុអីព្រោះវាគឺជាគ្រឿងបំផ្លាញសតិអ្នកទាំងអស់គ្នានេះជាវិន័យដ៏ល្អដែលកម្មដ្ឋានបានធ្វើហើយយើងក៏បានបប្រតិបត្តិទាំងអស់គ្នាគឺយើងបានចាក់ឆ្ងាយអំពីការបាក់ពោតគ្រឿងជាគ្រឿងសៅហ្មងដូច្នេះអ្នកទាំងអស់គ្នាក៏បីយល់ថាការបប្រតិបត្តិត្រឹមត្រូវរបស់អ្នកទាំងអស់គ្នានៅពេលនេះជំហានដំបូងគឺអ្នកទាំងអស់គ្នាបានចេញចាក់ចោលផ្ទះសម្បែងបោះចោលនៅកិច្ចការទាំងឡាយទាំងពួងសូម្បីតែទូរស័ព្ទក៏មិនមានប្រើទាំងអស់គ្នាដែរនេះគឺជាលក្ខណៈពិសេសមួយដែលក្នុងកម្មដ្ឋាននេះដែលបានដឹកនាំដោយលោកគ្រូសាវណ្ណៈបានដាក់វិន័យបានយ៉ាងល្អដែលអ្នកទាំងអស់គ្នាក៏បីស្វែងយល់ហើយបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យ the mindful បានអ្នកសតិរបស់អ្នកទាំងអស់គ្នាល្អបានគឺឈប់ប្រើទូរស័ព្ទតែម្ដងនេះគឺជាអ្វីដែលខ្ញុំករណីបានសិក្សាបានរៀនហើយបានឃើញទោសអំពីទូរស័ព្ទក្នុងការចម្រើនសតិហើយក៏អរគុណដល់លោកគ្រូសាមញ្ញកាលពីពេលមួយកាលពីអត់ទាន់បានបួសជាសាមណេរីពេលហ្នឹងគឺខ្ញុំបកថានេះគឺចូលចិត្តផុសរូបនៅក្នុង Facebook social media ជាដើមហើយលោកគ្រូសាមញ្ញធ្លាប់និយាយថាបើសិនជានៅតែផុសរូបក៏នៅតែជាប់អញ្ចឹងឯងពេលហ្នឹងគឺអត់ទាន់យល់ទេប៉ុន្តែក្រោយមកនៅពេលដែលបានចម្រើនកម្មដ្ឋានបានច្រើនហើយតាមដានសតិបានដឹងថាគឺវាជាទោសពិតប្រាកដមែនសូម្បីតែអ្នកទាំងអស់គ្នាថតរូបក្តីឬក៏ថតវីដេអូក្តីវាសុទ្ធតែជឿទួលលោកភ័ក្រដែលអ្នកទាំងអស់គ្នានឹងកំពុងជាប់នឹងរូបហើយបើសិនជាយើងនៅតែបន្តការថតរូបកាច់រឹកកាច់រៀងញញឹមញញែមដាក់ទូរស័ព្ទទៀតនោះគឺវាសុទ្ធតែទួលលោកភ័ក្រធ្វើការទាំងអស់ដូច្នេះនេះគឺជាចំណេះដឹងមួយដែលខ្ញុំមកករណីបានឃើញនៅពេលដែលចម្រើនសតិហើយឃើញទោសពីវាហើយក៏ចាប់ផ្ដើមបប្រតិបត្តិដោយខ្លួនឯងគឺនៅឆ្ងាយអំពីគ្រឿងបាត់ពុតនេះសូម្បីតែធូបដល់រូបថតក្តីក៏មិនត្រូវការថតមិនត្រូវការផុសបង្ហាញអ្នកដទៃពីព្រោះថាឥឡូវនេះពួកយើងនៅទីនេះទាំងអស់គ្នាជាង80អង្គនេះគឺទាំងអស់គ្នាគ្រប់គ្រាន់ឲ្យយើងស្គាល់ពីគ្នារៀនជាមួយគ្នានិងនៅជាមួយគ្នាប៉ុន្តែអ្នកខាងក្រៅនោះគឺជាអ្នកខាងក្រៅមិនមែនទាំងរូបទាំងកាយមានន័យថាជីវិតមានកាយទាំងចិត្តជាមួយគ្នាប៉ុន្តែនៅក្នុង social media គឺមានតែអីមានតែចិត្តដឹងទេកាយអត់បាននៅជាមួយគ្នាទេដូច្នេះអត់ពេញលក្ខណៈជាមនុស្សទេនេះគឺជាចំណេះដឹងមួយដែលបានរៀនដោយខ្លួនឯងប៉ុន្តែសម្រាប់អ្នកទាំងអស់គ្នាយល់បែបណាឬក៏បាក់តល់បែបណាគឺអត់ដឹងគឺស្ដាច់លើការយល់របស់អ្នកទាំងអស់គ្នាពីព្រោះសតិនេះអ្នកទាំងអស់គ្នាអាចមានបានលកឹកណាมันមានគ្រឿងសៅមកមានទូរស័ព្ទជាដើមក្តីទូរស័ព្ទនេះគឺជាទោសធ្ងន់ណាស់សម្រាប់ការចម្រើនសតិនិយាយអញ្ចឹងដូចជាការផ្លាស់ប្ដូរអីបត់អ្នកទាំងអស់គ្នាអញ្ចឹងពីព្រោះវាធ្វើអ្នកទាំងអស់គ្នាហ្នឹងជប់ប្រើទូរស័ព្ទតែម្ដងតែប្រហែលជាពិបាកបន្តិចពីព្រោះថាពិភពលោកបច្ចុប្បន្នកំពុងតែពេញនឹងប្រើទាំងអស់ហ្នឹងមួយទៀតគឺពាក់ព័ន្ធនឹងអាហារនៅក្នុងទីនេះគឺអន្តេលោកល្អមែនតើគឺលោកបានដាក់អាហារជា vegetarian food
ជាអាហារបែបបន្លែនិងផ្លែឈើ it is very great វាពិសេសណាស់ពីព្រោះកាលពីមុនទម្លាប់របស់កណាខ្ញុំកណាផ្ទាល់គឺភាសាតែមានក្រុមគ្រួសារហ្នឹងគឺផ្គត់ផ្គង់ដោយច្រើនតែប្រភេទបន្លែផ្លែឈើស្រាប់អត់សូវជាចំណូលក្នុងសាច់ប្រហែលទេហើយក៏ឃើញគុណប្រយោជន៍ពីវានៅពេលដែលបានសិក្សាព្រោះវាពុទ្ធក៏សរសើរមិនមែនថាលោកមិនអោយញ៉ាំផ្សាញ់ទេប៉ុន្តែលោកក៏បានសរសើរអំពីអាហារដែលជាបន្លែផ្លែឈើវាជួយទៅដល់ការរំលាយអាហារបានស្រួលបាត់ជើងស្រួលនេះផលខ្លួនឯងពេលញ៉ាំអាហារបែបvegetarian គឺបាត់ជើងស្រួលអត់សូវពិបាកទៅបាត់ជើងទេហើយមួយទៀតនេះគឺជាប្រយោជន៍ផ្ទាល់នៃអ្នកទាំងអស់គ្នាហ្នឹងបើសិនជាអ្នកទាំងអស់គ្នាឃើញប្រយោជន៍នឹងដែរក៏អាចបដូរអេអាបត់ក្នុងការដែលមិនញ៉ាំសាច់ហើយញ៉ាំបន្លែនិងផ្លែឈើឲ្យបានច្រើននេះពាក់ព័ន្ធនឹងវិន័យដំហូងដែលយើងបានមកសិក្សានៅទីនេះទូរស័ព្ទមួយអាហារពីរទី3ទៀតគឺលោកព្រះអង្គគឺបានរៀនច្រើនពីការប្រើប្រាស់អេអាបត់នៅក្នុងសតិគឺកម្មដ្ឋានទាំងអស់ដេកគេងពេលគេងលោកបង្រៀនឲ្យគេងសេយស័កក្នុងការគេងដែលអាចមកខាងស្ដាំនិយាយចំមេរៀននេះគឺកណានឹងបានស្រាវជ្រាវតាំងពី4ឆ្នាំមុនហើយបានបប្រតិបត្តិមកហើយស្រេចតែម្ដងដល់ពេលបានទទួលចំណេះដឹងនេះបន្ថែមពីលោកថែមទៀតគឺខ្លួនឯងនេះវាបានបទពិសោធន៍ហើយស្រេចដែរដូច្នេះខ្ញុំកណាសូមសរសើរចំពោះប្រធានខ្លាំងមែនតើពីព្រោះលោកគឺជាភិក្ខុសង្ឃមួយអង្គដែលកម្របានជួបព្រោះលោកគឺជាបុគ្គលដែលបដិបត្តិផងលោកបង្រៀនអ្វីដែលលោកបានបដិបត្តិឃើញតែផ្ទាល់តែអង្គឯងហើយចំណុចមេរៀនទាំងអស់ដែលលោកបានបង្រៀនគឺពិសេសណាស់អាចឲ្យយើងរៀនហើយបានបដិបត្តិបច្ចុប្បន្នការគេងដោយការគេងបែរមកចំហៀងខាងស្ដាំខ្ញុំមកករណីបានទទួលបទពិសោធន៍មួយដែលបដិបត្តិដោយខ្លួនឯងគឺពេលគេងសភាពបែបណាក្រោកឡើងមកវិញពេលដឹងខ្លួនគឺនៅសភាពបែបហ្នឹងគឺមិនមានន័យថាខ្ញុំប៉ុណ្ណាគេងអត់រើទេគឺគេងយ៉ាងម៉េចភ្ញាក់ឡើងគឺអញ្ចឹងនេះគឺជាអ្វីដែលបានហាត់ជាមួយនឹងការប្រើប្រាស់នៅសតិក្នុងការគេងអត់កម្រើកនេះដឹងដោយខ្លួនឯងហើយវាល្អមែនពីព្រោះអីសម្ពាធបេះដូងឬក៏ខ្យល់ដង្ហើមគឺវា processing វាល្អគឺវាមានដំណើរការបានល្អនេះពាក់ព័ន្ធនឹងសតិប្បដ្ឋាននៅក្នុងការគេងក្នុងការអង្គុយខ្ញុំមកកណាបានទទួលសភាពមួយប្លែកហើយព្យាយាមដាស់សតិខ្លួនឯងអ្នកទាំងអស់គ្នាសាកបើកភ្នែកឲ្យកុំកម្រើកអីអសោះកលេចមើលជុំវិញខ្លួនអ្នកទាំងអស់គ្នានឹងឃើញអីអាបត្តិរបស់ខ្លួនឯងផ្ទាល់គឺខ្នងកោងក៏កោងដែរអ្នកទាំងអស់គ្នាចាប់អារម្មណ៍ខ្លួនឯងទេមើលខ្លួននៅស្ងៀមកុំកម្រើកហើយមើលខ្លួនឯងថាខ្នងឆ្អឹងទាំង18កំណាត់ឆ្លងខាងកោងគឺកោងអ្នកទាំងអស់គ្នាអត់អង្គុយត្រង់ទេទៅពេលដែលខ្ញុំមកកាត់ណាបានចោលតិចទៅឃើញអ្នកទាំងអស់គ្នាអង្គុយកោងគឺខ្ញុំកណាបានបដូរអីអាបត្តិខ្លួនឯងគឺយកនេះជាទីបង្អែកពីព្រោះអីខ្លួនឯងនឹងរៀងកោងតិចដែរអញ្ចឹងខ្ញុំកណាបានប្រើអញ្ចឹងនេះដើម្បីជួយទប់ខ្នងខ្លួនឯងដើម្បីពេលដែលអង្គុយសមាធិគឺឲ្យខ្នងកបានឲ្យវាត្រង់ពេលដែលមើលអញ្ចឹងហើយលេខមើលអ្នកទាំងអស់គ្នាគឺអ្នកខ្លះអង្គុយទៅរៀងកនេះណាឆ្អឹងកនេះរៀងកោងមកអញ្ចឹងតិចទៅខ្លះទៅក៏កោងមកអញ្ចឹងទៅគ្រោះថ្នាក់ណាស់ពីព្រោះវិញពូនគាត់ក៏កណាតំតាបានជូនគាត់ទៅមន្ទីរពេទ្យហើយឃើញថាពេទ្យហ្នឹង scan មើលគ្រប់ឆ្អឹងទាំងអស់គឺវាអត់ត្រង់ហើយមានសឹកដោយផ្នែកនៃណត់នៃឆ្អឹងជំនាញមួយគឺសឹកទៀតដល់ពេលសួរពេទ្យអ្នកជំនាញថាហេតុអីបានឆ្អឹងហ្នឹងទៅជាវាអញ្ចេះកោងអញ្ចេះហើយវាអត់ត្រង់ទៅបានពេទ្យហ្នឹងប្រាប់ថាមកពីអីអាបត្តិអត់ស្មើដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវបដូរអីអាបត្តិនេះចេញបើសិនជាអ្នកទាំងអស់គ្នានៅតែប្រើអីអាបត្តិអង្គុយកោងឬក៏ខ្នងកោងមកអញ្ចេះសូម្បីតែពេលដើរក៏អ្នកទាំងអស់គ្នាហ្នឹងប្រើកហ្នឹងឈ្ងោកមកអញ្ចេះដែរបាននេះពេលដែលយើងចង់ដាក់ភ្នែកចុះគឺភ្នែកចុះបានហើយកុំឲ្យកហ្នឹងវាចុះដែរពីព្រោះនៅពេលដែលកចុះវាកោងកដែរដូច្នេះសូមឲ្យប្រយ័ត្នមែនតើនៅពេលដែលយើងមានខ្នងត្រង់កត្រង់ដងខ្លួនត្រង់សតិក៏វាត្រង់ដែរវាអត់សូវឲ្យយើងវាចសតិទេដូច្នេះនេះគឺជាចំណេះដឹងមួយតែខ្ញុំមកកណាបានឃើញហើយព្យាយាមបដិបត្តិខ្លួនឯងហើយក៏អ្នកទាំងអស់គ្នាអាចជាប្រយោជន៍ដល់អ្នកទាំងអស់គ្នានឹងយកទៅប្រើបានដែរដូច្នេះសូមប្រយ័ត្នមែនតើគឺជាអីបត់បងប្រុសញោមប្រុសអីបត់ចេះក៏បានដែរគឺព្យាយាមឲ្យត្រង់ចេះត្រង់មែនតើនេះគឺអីបត់នៃការអង្គុយមួយទៀតឈ
ចូលហ្នឹងក៏ត្រូវព្យាយាមឲ្យត្រង់ដែរសម្បីតែការបត់ឆ្វេងបត់ស្ដាំគឺត្រូវឲ្យស្មើដងខ្លួនហ្នឹងក៏នឹងឲ្យស្មើដែរមួយទៀតដេកដើរឈរអង្គុយអស់ហើយអាយ៉ាត់បុននេះយ៉ាមួយទៀតគឺការនិយាយតែទាំងអស់គ្នានៅពេលដែលនិយាយត្រូវមានសតិផងដែរនេះមិនមែនមានន័យថាខ្ញុំបករណាល្អទេប៉ុន្តែកំពុងតែហាត់ដែរហើយព្យាយាមដែរពីព្រោះដោយសារបទពិសោធន៍នៃការដើរសិក្សាបានច្រើនប្រទេសស្ដាប់សំឡេងខុសៗគ្នាសំឡេងអ្នកដែលប្រកបដោយសតិពីសំឡេងអ្នកដែលប្រកបដោយអសតិមិនអត់មានសតិហើយសំឡេងរបស់អ្នកបួសគឺស្ដាប់ទៅខុសពីសំឡេងរបស់កុហកដែលអត់ទាន់បានវឹកហាត់នៅសតិឲ្យបានល្អពីព្រោះមកពីការជាប់ចម្ពាក់របស់កុហកហ្នឹងគឺច្រើនយើងសាកស្ដាប់សំឡេងពេលដែលយើងចាប់ផ្ដើមនិយាយពេលខ្លះធ្ងន់មែនតើហើយខ្លាំងមែនតើហើយពេលខ្លះទៅគឺញាប់មែនតើខ្លះទៅក៏យឺតមែនតើដូច្នេះបើសិនជាយើងមានសតិនៅក្នុងការនិយាយក្តីគឺសំឡេងអាចស្មើអត់ធ្ងន់អត់ស្រាបគឺថេរតែម្ដងដូច្នេះសូម្បីតែការនិយាយបញ្ចេញសំឡេងក៏អាចឲ្យគេដឹងបានថាតើយើងមានសតិប៉ុណ្ណាដែរគឺសតិទាំងអស់ហ្នឹងធ្វើមិនបានទៅបើយើងអត់បណ្ដោះវាអត់ព្យាយាមវឹកហាត់វាគឺអត់បានទេហើយបើសិនជាអ្នកទាំងអស់គ្នានៅទីនេះនៅជាមួយប្រធារៈគឺលោកបានដឹកនាំបានហាត់សតិទាំងអស់គ្នាបានឃើញនៅគ្រប់អរិយាបថទាំងអស់ឥឡូវនេះអ្នកទាំងអស់គ្នាចិត្តទៅវិញហើយគឺទៅជាមួយនឹងមជ្ឈដ្ឋានដែលអាចនឹងសតិហ្នឹងមិនអាចល្អទេដូច្នេះបើសិនអ្នកឆ្លាតមែនគឺអត់ទៅវិញទេគឺព្យាយាមលះបង់ភេទជាកុហកចោលហើយព្យាយាមចម្រើនសតិបញ្ញាពីព្រោះយើងអត់ដឹងយើងស្លាប់ពេលណាទេបើយើងអត់ប្រឹងប្រែងក្នុងការពង្រឹងសតិហើយនៅជាប់ចម្ពាក់នៅគ្រឿងចម្ពាក់ដោយច្រើនយើងអត់អាចសតិយើងរឹងមាំទេហើយនៅពេលស្លាប់ទៅក៏ពង្រឹងសតិដូចគ្នាដែរដូច្នេះវាមានប្រយោជន៍ខ្លាំងណាស់អ្នកទាំងអស់គ្នាក៏បីព្រមមើលពីកន្លែងណាមួយដែលអ្នកទាំងអស់គ្នាអាចចេញចាក់ចោលនឹងកម្មគុណទាំងអស់ប្រឹងវឹកហាត់នៅសតិបញ្ញាពីព្រោះបញ្ញានេះឯងដែលយើងយកទៅប្រើប្រាស់ក្នុងជាតិនេះផងក្នុងជាតិក្រោយផងហើយដូចជាពាក្យដែលប្រធារៈលោកបានឲ្យមកឃ្លាពីម្សិលមិញតែតកានឹងអនាគតកុំសង្ខខ្វល់ពីព្រោះវាគឺជាគ្រឿងដែលធ្វើឲ្យយើងនោះរវល់រវាយនៅឧត្តចៈគឺមានតែការប្រឹងបច្ចុប្បន្ននេះហើយក្នុងទៅពាក្យភាសានោះគេថាហ្នឹងគឺល្អមែនតើខ្ញុំប្រកាសណាបានចងចាំទុកមកជាង1ឆ្នាំហើយគេគេថាអតីតនាវាកមីណបដិកង្ខេអនាគតមានទៀតយតតិតំយតតិតੰចយអយតតេតបណៃណបណៃណន្តអបតញ្ចអនាគតមួយទៀតគេយ៉ាបច្ចុប្បន្នញ្ចបច្ចុប្បន្នញ្ចយោធម្មងតថវិបស្សតិឃ្លានេះគឺអស្ចារ្យមែនតើពីព្រោះឃ្លានេះណាសូម្បីតាអ្នកប្រាជ្ញឬក៏អ្នកវិទ្យាសាស្ត្រទាំងឡាយគឺយកពាក្យហ្នឹងមកប្រើដែរប៉ុន្តែការពិតបើចេះឲ្យច្បាស់ទៅគឺប្រពុតបានប្រើតាំងពីជាងមុន2000ជាងឆ្នាំមុនមកម្ល៉េះឆ្នេះហើយទៅទទួលស្គាល់ថាប្រពុតគឺអស្ចារ្យណាស់សូម្បីតែការដេកដើរឈរអង្គុយអស់លោកហ្នឹងក៏អាចជួយការពារសុខភាពយើងបានទាំងអស់តែម្ដងហើយចុះបើយើងមិនខំប្រឹងចម្រើនអរិយាប័ត្រទាំង4ដោយមានសតិទេយើងអាឡ័យតែយកការគិតយើងខ្វល់ខ្វាយនឹងទូលោភៈដែលបញ្ជាតែយើងធ្វើមិនទៅអាចសម្រេចបាននៅធម៌ជាន់ខ្ពស់ទាំងអស់ហ្នឹងមានសោតាជាដើមក្តីសក្តិជាដើមក្តីដូច្នេះវគ្គនេះគឺពិតជាពិសេសដែលអាចឲ្យខ្ញុំករណីនេះបានជួបនឹងប្រធារៈដែលលោកគឺជាគ្រូដែលល្អហើយធ្វើឲ្យខ្ញុំករណីគិតថាបើសិនជានៅឆ្ងាយពីលោកសតិនឹងអស់ហើយដូច្នេះត្រូវតែប្រើពេលវេលាដែលនៅសន្សំនៅក្បែរលោកពីព្រោះសតិយើងនៅទន់ខ្សោយត្រូវឲ្យវារឹងមាំជាងនឹងថែមទៀតបើសិនអត់មានគ្រូដឹកនាំមកលោកមានមហាករណាឡើងវិញខាញ់ណាស់មែនតើខំប្រឹងតិចនិចលោកគឺប្រឹកដាស់យើងដើម្បីយើងចម្រើនចិត្តបញ្ញាព្រោះរាន់ក្រោកមុនពេលសឹងក៏លោកនឹងនៅកំដរពួកយើងទាំងអស់គ្នាទៀតគ្រូនេះគឺជាគ្រូអស្ចារ្យមែនហើយមួយទៀតក៏ទៅសារលោកពីព្រោះថាធ្លាប់ពិចារណាថាអញ្ចឹងការរៀនធម៌តើត្រូវការសញ្ញាបត្រអញ្ចឹងទេពីព្រោះការពីចំណងប្រពុតតែមានចេញសញ្ញាបត្រទេហើយខ្ញុំកាលណាមើលឃើញថាការប្រឡងក្តីការយកសញ្ញាបត្រក្តីវាធ្វើឲ្យឆេះឈួរនឹងវាកាត់ឡើងវាដូចជាការប្រកួតប្រជែងវាកាត់ឡើង
វាដូចជាមិនមែនជាធម៌ដែលស្ងប់ដើម្បីភាពស្ងប់ស្ងាត់អានេះគាត់ជាគំនិតតខ្លួនតែអ្នកទាំងអស់គ្នាអាចពិចារណាបានដោយខ្លួនឯងបែបផ្សេងដូច្នេះទេឈប់អង្គុយមែនតើដូច្នេះហើយមេរៀនទាំងអស់នេះជាមេរៀនដែលខ្ញុំកណ្ណាបានរៀនហើយបានកែប្រែនឹងការបង្កើតនូវសតិរយៈពេល7ថ្ងៃនេះហើយនឹងបន្តនឹងសិក្សា follow លោកទៀតខ្ញុំកណ្ណាសម្រាប់ចិត្តពិភាក្សាជាមួយនឹងញាតិធម៌មួយចំនួនថានឹងទៅរៀនជាមួយលោកដើម្បីឲ្យសតិប្បដ្ឋាននេះកាន់តែខ្លាំងក្លាឡើងនៅប្រទេសភូមានៅពេលដែលលោកត្រឡប់ទៅវិញពីព្រោះបានឱកាសសូមឱកាសអនុញ្ញាតពីលោកដើម្បីបានសូមរៀនពីលោកឲ្យបានខ្លាំងក្លាជាងនេះថែមទៀតឲ្យបានរឹងមាំជាងនេះថែមទៀតនឹងបន្តទៅរៀនជាមួយលោកនៅប្រទេសភូមាថ្ងៃទី10លើកលោកមានដំណើរត្រឡប់ទៅវិញថ្ងៃទី16ខែ7អញ្ចឹងក៏សូមឱកាសអនុញ្ញាតពីលោកដើម្បីទៅហ្វឹកហាត់សតិនឹងឲ្យបានខ្លាំងហើយក៏បានជូននៅត្រៃជីវរដល់លោកដើម្បីជាមហាកុសលសូមអ្នកទាំងអស់គ្នាត្រេកអរនៅមហាកុសលនេះដើម្បីបាននៅការចាញ់ចាក់ទុកទាំងអស់គ្នាOkay, just summarize. Yeah. The first of all, I tell about what I experienced and I have learned from you for 7 days here. I told them that you are a great teacher that I have known and I see. And I wish to follow you and learn from you until you, even though you will back to Burma or Myanmar, I will go to there and to strengthen my mindfulness and practice by your trainings. And I tell them that what I have learned in 4 postures, for sitting. For sitting, I have learned the new things that I also practice already. That when I start to practice sitting meditation, first time I just sit like them. But after I found that I use my mind, I have a mindfulness, and then I look at them, and I see that why they sit like this, and they put the neck like this sometimes, and some of them they put the back like this. So I think it's very dangerous because when I sit like this, sati is not full, mindfulness is not good. So I start to change my posture, sit like this, and I just need to have my back to be stretched and also the neck also and head to be straight. And when I change this, I feel that very good. Mindfulness is good more than last time that sit not stretched. So I told them that you can practice about this. You will get that experiential. I also add me about the rule before we come here. Sorry. The first I also set the rule before we come here. There is a course. First they ask to take or keep all mobile phone or any electronics. And I asked them that why that this course need to keep all that electronic as like mobile phone. And then I told them that because that electronic or mobile phone is kind of the things that disturb your mindful, you cannot practice well. So if you go back home and then you still use your phone or mobile phone, and then your sati will low. So now you stop to use any mobile phone. And that's maybe it is a funny thing because now the people around the world, they are using it. So when I talk about and ask them that now stop to use and abandon all mobile phone, it is a strange and so funny thing. But it's the reason too that you lost your mindful. So for me, I practice already. I not use any mobile phone, even take a photo or take any video. I didn't do it now because I feel that we need to take a photo. We mean the low pad that we need to rule, but that's very one thing. So that even the take photo or video, no need now. Because what we need to focus now, just like your friends, yes, your Dharma yesterday, that you said about Ate, just focus on that. No need to think or whatever that we
past or think about the future that not come yet. And this for mobile phone. And the best rule here, they ask to eat vegetarian food. It's just so great because I have practiced already with vegetarian food. When we eat vegetarian food, easy to processing of stomach and the time to toilet also on time and easy to push it out. Yeah. So it's great. And about the walking or standing, when normally I know that when they're walking or standing, they also put we just put our eye down 45 degrees. That's it. But we no need to put our neck like this. It make problem because of the stone or marrow, bone marrow that can destroy. Because I also bring my Dharma aunt to check the bones, the doctor, and scan all the bone of her, and then we found that her bone marrow and her bones and bone marrow not straight. So the doctor told that I asked the doctor why does the bone become like this, and then the doctor said that because of how you act your posture. So now she need to change her posture, the way they sit, the way she need to walk must be changed. If not changed, we make more problem with the bone. And I suggest them and recommend them, please be careful. While you're sitting, must be straight, walking must be straight, everything must be straight because we support your body, your marrow, and bone marrow too. This is for sitting and standing or walking. And lying, for lying, I have got my experience that you recommend us that when you're lying, you must be lie on the right side because the right side is good for your heart and also the heart and processing of the breath. Yes, I got experience because I have practiced this for 4 years ago. And I found that when we sleeping like this and with our mindful, I saw that I realized that when I sleep at the right side and then I get up, I sit in the right side. I didn't know any. So that I get this useful from sleeping on the right side and with mindful. It's a four posture. And some of that I have learned. And I tell them that you are the great teacher that I found and I wish to learn much. And I tell them that now you stay here 7 days. You know that you are very mindful and you have more mindful. But now you next a minute more, you will go back home and then your step will be lost. If you're smarter, you should be follow you and try to be with you because only you that are a great teacher that help you to have more mindful. So if you know about the useful of this, you must be use your time that you have. You not die now. You must be use your time to be strictly to improve your mindful. If you still go and stay in your home, you should be abandoned on your home and everything. And try best to mindfulness and practice, and also follow best in the principle, although that we can support our mindful. And I told them that I ask your permission that we go and practice meditation with you as much as I can. And when you go back to Myanmar, I will go and follow you to practice it there. And I also share ask them to rejoice my great wholesome to them that I offer you the robes yesterday and ask permission, and then ask you to rejoice and wish them and me also realize and reach Nibbana altogether. And they said, this is sadhu. Sadhu.
Lo. Idani Pande. No. I speak. Siado bia tapido do tapido chiko ba bia chiko bido kayagam wa kayagam likong visikam likong manogam likong makong bu chip ba de tapido bo siado bia tikang pe ba bia idani mayang yakhu tapido do tikang tutu be ba chang tutu do tutu tikang ma ដូច្នេះយើងទាំងអស់គ្នាតាំងចិត្តកម្មាទោសស្យាដរទាំងអស់គ្នាហ្នឹងគឺព្រះមហាធរៈទាំងអស់គ្នាដោយតទៅជាបាលិភាសាណាអ៊ីដអោកាសੰផាន់តេមកយ៉ាងអមហាកੰកាយកម្មអគុតលកាយកម្មវាអគុតលវစီកម្មវាអគុតលមโนកម្មវាហនតិហោមអ៊ីដានីផាន់តេtăng tê ako sale mahathirang amahagang kamapetha Sachi Khmer sốt chỉ Khmer cái mà tao mà sốt bật lấy Khmer sốt chia được biết là sang đó bắt mang cái Okasang may tamay bante. Mahatere pamatena Twaratayena katang Sabang aparatang kamatano pande Mahatere pamatena Twaratayena katang Sabang aparatang Kamatano bande Mahatere pamatena Twaratayena katang Sabang aparatang Kamatano bande Sadhu. Nhôm chạy nên học kịp con đây Pertama usung tibiro punyi piagu di nawa kema vini done sese
sau thả vào mấy phía ya từ video mangวันทางมะđô la ngồi tật thong tông ya PC လေးပါကိုအလို့ရှိတော်မူတော်အခါမိန်တော်မူပါဖျားလုံချုံရအရဲ့ကိုလေညွန်တော်မူပါဖျားမှနောက်ပြီးကျတော့ဒီမှာလမ်းခိန်ဖို့ဒေါ်လာနဲ့ရလောက်ဟိုလှူထားတယ်ဗျာចាំថាតាមលោកទាំងអស់គ្នាကိုလိုက်ဆုခဲ့ យកថា ဣဒံနောပုံညံ ဣတံနောပညာ နိဗ္ဗာနသ និព្វានាសៈ ปัจเจโย បាចយោ โหตุ ហោតុ ဣမံပုညဘကံ ဣមង្គបញ្ញភិយកាំង สัพพสัตตานัง សัพពសត្តានាង ปัจเจมะ ផាចេមៈ สาธุ សាធុសាធុសាធុ ပြန်ရှင်းပြ ខ្ញុំសូមបែរពាក្យដែលប្រធេរៈលោកថាជាបល័យមិញហ្នឹងខ្ញុំសូមមានន័យថាសូមឲ្យបញ្ញកម្មនេះជាបច្ច័យដល់ព្រះនិព្វានទាំងអស់គ្នាសាធុសាធុសាធុមួយទៀតខ្ញុំសូមចែកខ្ញុំទាំងឡាយសូមចែកបុណ្យសូមចែកចំណែកបុណ្យនេះដល់សពសត្វទាំងឡាយទាំងពួងឲ្យបានចំណែកបុណ្យស្មើនឹងយើងខ្ញុំដែរសាធុសាធុសាធុហួតាក់អីទៅវារទីខងយូពីហួពីមកពីពីទូដបងใหญ่ប្រកបយកអីមកលោកយកអីមកលោកគង់នេះសិនហើយយើងលើកអី
ពីក្រោយលោកខ្លះប្រុសឡើងឈរក្រោយលោកប្រុសឈរក្រោយលោកប្រុសឈរក្រោយលោកប្រុសឡើងឈរក្រោយលោកអើតឃើញតកបានហើយទុកឲ្យស្រីនៅខាងមុខណាដើម្បីអស់គ្នាឈរខ្លះមកឈរខ្លះអ្នកឈរខ្លះអ្នកឈរមកនេះស្រីក៏ឈរបានដែរស្រីក៏ឈរបានដែរឈរមកនេះខ្លះអូមកឈរទៀតឈរទៅក្រោយទៀតអ្នកខ្ពស់ឈរទៅក្រោយញោមឈរនេះមកឈរអត់ទេហៃតិចអូខេហៃតិចមកអ្នកមុខនេះណាប៉ុណ្ណឹងបានមកឈរញោមចូលឈរមួយមកលោកយាយមកនេះឈរកន្លែងនេះបានបាទកុំទៅគុំនេះមកខ្ញុំចូលទៅនេះមកចូលទៅនេះគេថតអស់ហើយអ្នកខ្ពស់នៅក្រោយបាទតើចូលទៅមុខសិនអូខេមកអូខេថយទៅក្រោយបន្តិចទៀតឲ្យកំលៀតទៅឆ្ងាយអូខេណែចឹងបានថយក្រោយបន្តិចទៀតអស់ហើយអស់បាទថយទៅក្រោយបាទលោកយាយឈរចាស់ឈរបាទមកខ្ញុំហ្នឹងបាទប៉ុណ្ណឹងលើកឡើងផ្ទះមកចូលមួយតន្តានេចូលហើយខ្ញុំមកចូលតារាល្បីមកចូលអត់ចាំចូលក្រោយចឹង1 2 3ពីចាំទៀតអត់ទេបានអត់ទេហ្នឹងអត់អស់ទៀតអស់ហើយអានេះអត់អស់បានទៅអ៊ំក៏ហៃទៅទៀតខាងនេះក៏អត់អស់ដែរក៏ហៃទៅក្រោយទៅទៀតឥឡូវអ្នកនេះលិតជង្គង់ខាងនេះមកជួទៀតមកលិតជង្គង់មកជួមកវាឃើញលិតជង្គង់មកជួមកបាទលិតជង្គង់មកជួមកអូខេអ្នកក្រោយនៅមកឈរនេះមកបាទអូខេណែឈរប៉ុណ្ណឹងបានអូខេឈរប៉ុណ្ណឹងនេះឈរទៅនេះចាខាត់មកគៀកតិចបាទមកខ្ញុំផឹកឲ្យមួយចឹងបានមកអស់ហើយអស់តែចូលលឿនបានទៅមិនទៅក្រោយមកខ្ញុំឈរនេះមក
ok ok trả lời thọt mùi lúc mà ông trong na thọt mùi mùi thọt cho nè là pin nào mà phong chơi rồi chắp mà tới chăn phong như này tập phong dày phụ tôi này tập phong lại dày phụ mà lúc mình đọc ở đây ở đấy thế thọt na trong thọt thọt dạ man đi tập 50 Vâng.
Cuối ý thời thế cuối luôn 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 cuối ý thời thế này cuối ý thời cuối ý tập cuối tập biết ý thời biết cái này không bật đó, bật lái. biết cái này Nè. cuối ý thời ok cuối ý thời